ខ្មែរពីរនាក់បាក់បួនឥឡូវយើងខ្មែរយើងប្រហែលនាក់ហើយគណៈបកប្រហែលខ្ញុំឮថាជាង40ហើយជាង40នឹងជាគណៈបកនឹងអ្នកណាបង្កើតខ្លះអ្នកណាយួនបង្កើតខ្លះចិនបង្កើតខ្លះខ្មែរឯងបង្កើតខ្លះហើយប្រាំងវាមានពាក្យមួយថា divisé pour régner បបាយដើម្បីសោយរាជ្យខ្ញុំមិនដឹងថាគេបបាយឬក៏គណបកនឹងកើតដោយខ្លួនឯងឬក៏មិនទេប៉ុន្តែយកពាក្យនឹងទៅពិចារណាទៅដែលជារូបក៏លោកធ្លាប់និយាយដែរថា divisé pour régner អើយសក់ណាក៏មានញាតិជិតខាងជាសត្រូវលើគ្នាទៅប៉ុន្តែគេចេះអ្នកដឹកនាំគេចេះការពារគេអីចឹងទៅវាមានតែស្អីស្រីតោប្រទេសគេថាអ្នកដឹកនាំដែលល្អណាសន្តិភាពអ្នកដឹកនាំដែលល្អគឺអ្នកដឹកនាំដែលចាត់ទុកប្រជានុរាស្ត្រដូចជាកូនអញ្ចឹងណាដូចជាយើងដូចជាបិតាអញ្ចឹងណាទៅរក្សាប្រជានុរាស្ត្រឲ្យផុតពីភ័យអន្តរាយទាំងឡាយមានចោលប្រភ័យមានភ័យពីការឈ្លានពានបបរទេសហើយពីសេចក្តីលោភរបស់អាមាត្យមុខមន្ត្រីនិងជាពិសេសភ័យពីសេចក្តីលោភរបស់ខ្លួនឯងផ្ទាល់ណាទីនេះរីតោទេគេនិយាយចឹងថាអ្នកដឹកនាំប្រទេសដែលល្អគឺចាត់ទុកដូចជាបិតាចឹងត្រូវចេះរក្សាប្រជានុរាស្ត្រឲ្យផុតពីចោរភ័យភ័យពីការឈ្លានពានបបរទេសភ័យពីសេចក្តីលោភរបស់អាមាត្យមុខមន្ត្រីភ័យពីពិសេសហ្នឹងគឺភ័យពីសេចក្តីលោភរបស់ខ្លួនឯងផ្ទាល់ហ៎ហើយស្អីតោទេគេថាយើងដាក់ Thursday leadership ឯនេះបន្តែត្រីតោប្រទេសវិញជាកូពីមួយដែរថាឲ្យយើងបាត់ឃ្លានបាត់ខ្លាចបាត់ខ្លៅណារៀនត្រីតោប្រទេសឬទៅបងខ្មែរពីរនាក់គណៈបក4ខ្ញុំយកសភៅមួយមកបញ្ជាក់សភៅចរិតខ្មែរខ្ញុំជឿថាមានអ្នកខ្លះធ្លាប់អានហើយមានអ្នកខ្លះមិនទាន់អានហើយគួរតែទៅរកទិញអានទៅមួយតែ1ដុល្លារ30សេននេះលោកនៅបណ្ដាគាចរិតខ្មែរសរសេរដោយលោកប៊ុនច័ន្ទមុលលោកប៊ុនច័ន្ទមុលឆ្នាំ1945ពេលដែលព្រំប្រទល់ខ្មែរយើងនៅចំពាំងចោងណាដែលសៀមវាយកទឹកដីយើងប្រហែលខេត្តនឹងសៀមរាបដឹងហើយអានហើយមិនទៅអានហើយមិនទៅវេទនាណាខ្មែរយើងណាបងខ្ញុំនិយាយដល់ហើយពេលដែលពេលដែលព្រំប្រទល់ខ្មែរយើងនៅតាមស្វាយរុនកៅពោធិសាត់ហ្នឹងណាខាងនោះសិទ្ធិដីរបស់សៀមហ្នឹងកាលនោះលោកនេះវងលោកតែធ្វើវាំងមួយនៅស្កាចោងតែខ្ញុំស្រាវជ្រាវឃើញរឿងមួយគួរឲ្យចង់សើចដែរតែខ្ញុំនិយាយលេងតិចចុះណាពេលដែលលោកនេះវងលោកអុកសិចណាអុកសិចលោកខឹង